ជួបស្ដីនឹងប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សិលមិញហើយហើយសូមស្វាគមន៍មកចូលមកកាន់ Channel របស់ខ្ញុំដែលមានឈ្មោះថា VCL ហៅថា V Color Life ដែលនិយាយពាក់ព័ន្ធអំពីព័ត៌មានការកែតទៅនឹងបញ្ហាសុខភាពបញ្ហាសម្រស់សុភាសិតខ្មែរនិងរឿងនិទានផ្សេងផ្សេងអូខេថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទមួយតកតងទៅនឹងសុភាសិតខ្មែរប្រជាប្រិយមិត្តបានដឹងសុភាសិតខ្មែររបស់យើងដូនតាយើងបានបង្កើតជាច្រើនណាស់មកហើយហើយពេលខ្លះយើងអត់ដឹងថាសុភាសិតហ្នឹងមានន័យថាម៉េចទេអញ្ចឹងជើងនាំឯងគุยឆ្ងល់សួរអ្នកនេះអ្នកនោះក៏អត់ដឹងអញ្ចឹងហើយថ្ងៃនេះអេដមីនសូមលើកនៅប្រធានបទដែលតកតងទៅនឹងសុភាសិតខ្មែរដែលមានចំណងជើងថាឃ្លាតកាយណាយចិត្តមិនមែនឃ្លាតកាយចាយចិត្តណាប្រិយមិត្តគឺឃ្លាតកាយណាយចិត្តអូខេតើវាមានន័យយ៉ាងម៉េចទៅហើយមានគោលបំណងយ៉ាងម៉េចដែលដូនតារបស់យើងបានខំប្រឹងបង្កើតនៅសុភាសិតខ្មែរមួយនេះអូខេព្រះពុទ្ធដែលការត្រង់ត្រាស់ថាមនុស្សនៅចិត្តគ្នាយូរយូរទៅអាចមានសម្ព័ន្ធភាពប៉ុន្តែបើឃ្លាតគ្នាយូរយូរទៅអាចរសាយចិត្តផងដែរអញ្ចឹងមែនថាឧទាហរណ៍យើងកាលនៅវិទ្យាល័យយើងរៀនមួយគ្នាអូឃើញមុខគ្នារាល់ថ្ងៃទៅសាលារត់ក៏ឃើញទៅរៀនគូក៏ឃើញហើយដល់ពេលទៅញ៉ាំបាយផ្លែគេបបួលគ្នាទៅញ៉ាំអញ្ចឹងណាហើយដល់ពេលយើងចប់វិទ្យាល័យបុកចូលដល់មហាវិទ្យាល័យយើងចាប់បានមានមិត្តភក្តិថ្មីមិត្តភក្តិយើងគឺនៅមហាវិទ្យាល័យហ្នឹងអញ្ចឹងយើងមិនមែនថានៅពេលយើងចូលមហាវិទ្យាល័យមិត្តភក្តិវិទ្យាល័យយើងឈប់តាក់តងទេយើងនៅតែតាក់តងអញ្ចឹងប៉ុន្តែគាត់ថាបើចិត្តដិតជាងប្រកាសជាមនុស្សដែលនៅក្បែរយើងរាល់ថ្ងៃហើយដូចនៅមហាវិទ្យាល័យអញ្ចឹងយើងមិនត្រូវសួរឬក៏ដើរលេងជាមួយមិត្តភក្តិដែលយើងរៀននៅមហាវិទ្យាល័យព្រោះដើម្បីសួរតាក់តងទៅនឹងការរៀនសូត្រយើងថាម៉េចលំហាត់នេះនៅពេលយើងអត់សូវជួលយើងប្រាប់ត្រូវបញ្យល់ថាម៉េចហើយបើពុម្ពម៉ាក់យើងអត់ចេះយើងត្រូវតែទៅបញ្យល់គេដែរហើយអញ្ចឹងយើងមានពេលណាដែលជួបមួយមិត្តភក្តិនៅវិទ្យាល័យយើងអញ្ចឹងវារៀងថយនៅសុភ័ណភាពគឺថាអត់សូវចិត្តដិតទេពួកអត់សូវចិត្តដិតដូចមុនដោយសារតែយើងអត់សូវបានជួបគ្នាអញ្ចឹងទៅណាអូខេមនុស្សនៅក្នុងគ្រួសារជាមួយគ្នារាល់ថ្ងៃឃើញមុខគ្នាទាំងព្រឹកទាំងល្ងាចតើមានអ្វីផ្លេចគ្នាកើតប៉ុន្តែបើគេនៅបែកគ្នាយូរយូរទៅខានឃើញមុខគ្នាយូរទៅគេនឹងផ្លេចមុខគ្នាករណីនេះជាហេតុធ្វើឲ្យគេរសាយចិត្តបន្តិចម្ដងបន្តិចម្ដងទីបំផុតគេសឹងតែភ្លេចនឹកគិតដល់គ្នាសោះតែម្ដងឧទាហរណ៍ជាក់ស្ដែងនៅពេលដែលអូខេបងប្អូនអញ្ចឹងយើងនៅផ្ទះមួយគ្នាអញ្ចឹងទៅដល់ពេលបងយើងការតបដល់ពេលបងយើងការចេញទៅយើងមិនវងយើងនឹកទេព្រោះយើងនៅមួយគ្នារាល់ថ្ងៃមានអត់ពេលមិនតែពេលយូរទៅគាត់អត់សូវមកលេងហើយយើងក៏មិនសូវទៅលេងគាត់ដោយសារយើងមានការរវល់រៀងខ្លួនអញ្ចឹងទៅយើងក៏អត់សូវនឹកគ្នាហើយយើងប្រកាសជានឹកគឺអ្នកនៅក្បែរយើងហើយអញ្ចឹងពេលខ្លះទៅមិត្តភក្តិយើងចិត្តដិតជាបងប្អូនទៀតឬក៏ចិត្តដិតជាបងប្អូនជាដូចមួយទៀតដោយសារតែយើងនៅក្បែរមនុស្សបាយគ្នារាល់ថ្ងៃតែអញ្ចឹងទៅអ្នកដែលអត់នៅក្បែរគឺយើងមកកត់ជាភ្លេចហើយមានណាអាចនៅចាំបានទេហើយម្យ៉ាងទៀតបើឧទាហរណ៍តកតងទៅនឹងរឿងស្នេហាណាអូខេឧទាហរណ៍បើម្នាក់នៅស្រុកខ្មែរម្នាក់ទៅនៅអាមេរិកមួយឆ្នាំជួបគ្នាម្ដងដូចអីគេក្នុងរឿងចិនអញ្ចឹងនារីដំបានបរោះកវីកោអញ្ចឹងអញ្ចឹងសួរថាបងបាយជួបគ្នាយូរយូរអញ្ចឹងនឹងដូចថាស្នេហ៍មួយឆ្នាំស្និទ្ធតែអ្នកនៅក្បែរញ៉ែបានគេប្រកាសជាទៅហើយគេមិននៅចាំយើងទេហើយទោះបីជាស្រឡាញ់គ្នា10ឆ្នាំក៏ដោយនៅក្បែរគ្នារាល់ថ្ងៃបាយគ្នាតរយៈពេលតែមួយឆ្នាំក៏ចង់ភ្លេចគ្នាអស់ដែរព្រោះយើងរវល់រៀងខ្លួនអញ្ចឹងរឿងស្នេហា
សួរស្រឡាញ់អ្នកដែលនៅក្បែរប៉ុន្តែពេលខ្លះគូស្នេហ៍ខ្លះក៏អាចដែរមិនមែនបាយទាំងអស់ទេពេលច្រើនអ្នកនៅឆ្ងាយក៏ដោយប៉ុន្តែក៏មានអាចតិច message ឬក៏ chat ឬក៏ video call មួយគ្នាអញ្ចឹងមានអារម្មណ៍ហត់តែស្និទ្ធស្នាលជាងអ្នកនៅក្បែរគ្នាទៀតចំពោះគូសង្សារខ្លះហ្នឹងនៅក្បែរគ្នារាល់ថ្ងៃមួយថ្ងៃក៏ទៅឆ្លោះគ្នាមិនដឹងមានសុភមង្គលត្រង់ណាទេប្រិយមិត្តអើយអញ្ចឹងមិនដឹងថាវាអាចម្នាក់មួយយ៉ាងដែរចំពោះរឿងហ្នឹងបើនៅឃ្លាតកាយច្នៃណៃចិត្តហ្នឹងបើន័យវានិយាយចំទៅន័យរបស់វាហ្នឹងគឺគម្លាតធ្វើឲ្យចិត្តរបស់យើងវាប្រែប្រួលគឺការប្រែប្រួលដោយអេដមីនបានប្រាប់នៅខាងលើអញ្ចឹងធម្មតា A ក្បែរ B មិនអាច A ទៅដឹក C ទេបើមិនដែរជួបគ្នាផងហ្នឹងមែនប្រិមិត្តជឿថាប្រិមិត្តក៏ធ្លាប់ជួបតែរឿងបញ្ហាហ្នឹងដែរហើយម្យ៉ាងមួយទៀតសុភាសិតខ្មែរមួយនេះគឺមានន័យស្រដៀងនឹងឆ្នែមិនមែនឆ្នែទេគឺស្នែប្រិមិត្តអេដមីនចង់សាកសួរកូនណាឥឡូវគឺបន្តថាដូចស្រដៀងនឹងពាក្យស្នែមិនឆ្នះស្និទ្ធនឹងវាផ្ទុយគ្នាជាមួយនឹងគ្លៀតកាយឆ្នែណាយចិត្តអញ្ចឹងអូខេបើចំពោះសុភាសិតនេះមានសូមបញ្ចប់នៅថ្ងៃនៅពេលនេះម៉ោងនេះហើយបើសិនជាប្រិមិត្តចូលចិត្តសូមជួយ like និង comment នៅខាងក្រោមថាប្រិមិត្តចង់បានសុភាចង់យល់នៃពីសុភាសិតមួយណាឬក៏ព័ត៌មានអ្វីព័ត៌មានជាតិអន្តរជាតិអីចឹងក៏ដោយឬក៏ពីពាក្យបញ្ហាតាក់ទងសម្រាប់អូធ្វើម៉េចដើម្បីរសារវ័យឲ្យបានក្មេងឬក៏តាក់ទងពីរឿងនិទានថាអូនេះទៅហេតុអីបានជាគេហៅឈ្មោះកន្លែងហ្នឹងថាបឹងកំបែកឬក៏កន្លែងនេះហៅថាវត្តភ្នំហើយដើមកំណើតប្រវត្តិភ្នំពេញហ្នឹងកើតមកពីណាអញ្ចឹងទៅណាស្អីក៏អេដមីនអាចរកបានដែរអញ្ចឹងប្រិយមិត្តសូមជួយខមមិននៅខាងក្រោមហើយកុំភ្លេច Subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីកុំឲ្យដាច់ភាកបាទសូមអរគុណជួបគ្នានៅពេលក្រោយទៀតបាយបាយ